ភ្លាមប្រាប់មកចាំបងទៅទិញឲ្យណា មែនអត់ មែនតាមិនអ៊ំគិតថាបងនិយាយលេងមែនហ្នឹងបើបងនិយាយលេងមែនស្មានតែបងចូលនឹងដឹងខ្លួនឯងចឹងហើយ តែតអូនដឹងហើយតែឥឡូវបងទៅទិញមច្ឆាអូនមួយកែវមកចឹង អេនោះដូចជាអបតតាកែវទៅទិញអីមួយលីមីអីសួរហើយអបតតែមិនទៅអីនៅហ្នឹងអត់ទៅជាមួយលីមី មានអីត្រូវទៅតាមម្នាក់ហ្នឹងបើទិញអីសងឲ្យនាងហើយហើយហ្នឹង ណែអីសួរឲ្យមើលមើលពេលអញដើរជាមួយលីមីមិញហ្នឹងមានអារម្មណ៍ម៉េចហ៎ អញមិនមិនធម្មតាធម្មតា ឆយកែលើកមុនឯងប្រាប់អញថាហើយអត់ចង់នេះចិត្តស្រីស្រីអីចុះឥឡូវមិនបានធម្មតាវិញចឹងឬក៏មានអាចកំបាំងអី មានអីទេគ្រាន់តែសងលុយគេប៉ុណ្ណឹងអាចកំបាំងដែរម្យ៉ាងទៀតណាម្នាក់លីមីហ្នឹងទឿតែជាអង្គហុយ ស្អីណាកូននិយាយសាលាប៉ុណ្ណឹងដែរនៅមានគេជេរទៀត មកអាមកកាច់ឌីអញបានណាឯងហើយមួយឆានោះអញសុំមួយកែវមក ក្លែនទៅកណ្ដាលទៅមានលុយផែស្អីតាំងឲ្យមានលុយទិញអីស៊ីខ្លួនឯង ហើយកំពុងបាយផ្ទះបាយទៅទៅទៅចេញពីមុខអញ ទៅក៏បានដល់ខែ មិនខ្វល់ទេអាមួយឆាមួយកែវហ្នឹងដល់ទិញផឹកក៏បានដែរ របស់អូនមកដល់ ទៅមកនេះយូរមែនគ្រាន់ទិញមច្ឆាពីរកែវសោះយូរយូរមិញទៅមកពីញ៉ាស្រីមែនហ៎ មានណាមកមានញ៉ាស្រីមកពីណាបងសុំជួបបតហើយក៏នៅនិយាយមួយវាតែ បងឯងនិយាយអីណាបុតប្រអូនដែរមើល ចាំបងប្រាប់ អឺចូលរៀនបាត់តោះបងទៅថ្នាក់ មកទៅថ្នាក់ អេនិយាយចឹងពេលអ្នកនោះបាត់ទៅណាយូរម៉េះតិចខំភ្លៀងមកបាត់ទៅ អញគិតថាពងនៅស្វីតផងមិនដឹង មិនទៅមែនហើយមិនហែងនោះចោះ គឺណែ គឺអីនិយាយមកអញចង់ដឹងដែរ គឺអត់ដឹងដែរហ្នឹងហាហាអញ្ចឹងក៏នៅចាំស្ដាប់ដែរនេះ និយាយអាងមុំអញខំស្ដាប់ដល់មួយថ្ងៃ ហើយអញដូចច្រឡំមួយបីអ្នកនោះណាបានដើរលេងមួយបុតហើយបានយាយមួយបុតទៀត អីមិនបានសុកសុកទៅចំណែនគេទៀតហើយ មើលនោះម្នាក់អញខំស្រឡាញ់ឡើង4ឆ្នាំគេមិនដែលនិយាយរកអញមួយម៉ាត់គ្រាន់តែមីសិស្សថ្មីចូលមកភ្លាមដូចច្រកផ្លែតហ្មងណាមើលទៅមីសិស្សថ្មីនឹងគ្មានទៅស្អាតជាងអញអីផង អឺទៅចង់អស់ទៅណូ អេពេលអ្នកនេះមួយថ្ងៃទៅមកដល់ថ្នាក់វិញធ្វើអីនង អញមានធ្វើអីគ្រាន់តែគ្រូនយោហៅប៉ុណ្ណា មែនអត់នង ឯងថៃហើយនឹងអាសាមើលមកឯងដូចជាកុហកវាតាំងកាល អេបានហើយពីអ្នកនេះគ្រូមកហើយនោះ កូនកូនទាំងអស់គ្នាថ្ងៃនេះអ្នកគ្រូមានរឿងល្អចង់ប្រាប់ណា អ្នកគ្រូមានរឿងល្អអីគេខ្ញុំចង់ដឹងខ្លាំងណាស់នេះអ្នកគ្រូឥឡូវប្លែកហ៎មានរឿងអីអត់ប្រាប់ខ្ញុំដូចមុនសោះខ្ញុំលែងសំខាន់ហើយមែន មានណាកូនកូនចេះតែនិយាយហើយឥឡូវចេះងងគ្រូទៀតណាកូនបុត មនុស្សណាក៏ចេះអន់ចិត្តដែរអ្នកគ្រូ អើយធ្វើចង់ណាសោធ្វើដូចកន្លែងនងក្មេងពីរខួបចឹងណា ណែក៏ទឿថាឲ្យណាគេហ្នឹងណា មានបានថាឲ្យណាគេផងនងបើមានខ្លួនរកយកទៅពាក្យនងខ្ញុំនិយាយចោលតាសោបមេះចោះ ណែក៏សំដីលើគេក៏ទឿយ៉ាត់ខ្ញុំចាប់ទៅក្រៅ អេបងបងមិនខ្ញុំមិនថយដែលលោកឯងចង់បោកកវែងតាមចិត្តណា បានហើយកូនកូនមកអ្នកគ្រូប្រាប់ចាប់ពីថ្ងៃនេះទៅពួកយើងវ៉ាកងហើយអញ្ចឹងថ្ងៃនេះអ្នកគ្រូអនុញ្ញាតឲ្យកូនជិះមានម៉ោងបាន អូយលីមីលយម៉ែតំចូលថ្ងៃហ្នឹងហើយចាប់ពីស្អែកទៅវ៉ាកងទៀត សម្រាប់បងបងណាដែលមានតម្រូវការចង់ដើរ Roblox ឬក៏ចង់បាន avatar ស្អាតៗដែរហ្នឹងណាបងបងកុំភ្លេចតាក់ទងទៅកាន់ KT Store បានណាសម្រាប់ Roblox ចាប់ដាក់ចាប់ពីម៉ោង10ព្រឹករហូតដល់ម៉ោង11ព្រឹកណាបងបងតម្លៃសមរម្យសេវាកម្មលឿនទាន់ចិត្តសុវត្ថិភាពវិញណាគឺផ្ដល់ជូននៅ100%ណាបងបងហើយងាយស្រួលដាក់និងងាយស្រួលការប្រើប្រាស់ផងដែរ ហេហេពួកនេះតែមិនឃើញជឿច្រកគ្នាអត់គ្នាទុកនៅលើក្បាលក្រែស្រួលយក